រោងចក្រនឹងទុករោងចក្រអើលឿងបងប្អូនបើអ្នកនរគ្នាស្គាល់រោងចក្រអើលឿងគឺដឹងហើយអត់មានទេស្រុកខ្មែរម៉ែអាណាលេងចូលតាមអញ្ចឹងលេងចែកកោកាម្នាក់កេះម្នាក់កេះអ្នកនរគ្នាចំណាំរោងចក្រហ្នឹងរោងចក្រអើលឿងអ្នកនរគ្នា ពួកឯងគិត សុំខ្លាចហើយ ប្រហែលថ្ងៃមកនេះមេតប ធម្មតាស្រុកខ្មែរមានរោងចក្រហ្នឹងមួយ ម្នាក់មិនទាន់មកតើគឺ ទៅធ្វើការរោងចក្រ3 4ដែរតែដល់ពេលចូលចំរោងចក្រហ្នឹងមានរោងចក្រហ្នឹងមួយអញ្ចឹងសូមឲ្យអ្នកនរឲ្យចំណាំរោងចក្រសាច់ហ្មងលេងម្នាក់មួយកេះម្នាក់មួយកេះហើយអ្នកនរគ្នាគិត3សាខាហើយមួយសាខាមួយមួយកម្មកបុគ្គលិកណារាប់ម៉ឺនអ្នកទាំងអស់គ្នាហើយគិតចែកម្នាក់មួយកេះម្នាក់មួយកេះដាច់ចកេះកម្មកបុគ្គលិកអស់ហើយអញ្ចឹងអ្នកទាំងអស់គ្នាចំណាំរោងចក្រឲ្យលឿងខ្ញុំប្រាប់លុយក៏ច្រើនដែរលុយក៏ច្រើនមកអែមរោងចក្រហ្នឹងស្រុកខ្មែរអត់ទាន់មានដំណើរការដូចរោងចក្រហ្នឹងទេមានរោងចក្រហ្នឹងដំណើរការអែមនេះទេមិនលើកជើងទេណាតែនិយាយតាមការពិតតែនៅឲ្យលឿងដឹងហើយធ្វើការរោងចក្រឲ្យលឿងដឹងហើយថាបែបម៉េចបែបម៉េចហ្នឹងអែមណាស់ខ្ញុំប្រាប់បើនិយាយពីការផ្ដល់សិទ្ធិឲ្យវិញមកឆ្ងាញ់ បាទមានប៉ុណ្្នឹងឯងស្រុកខ្មែរសរសើររោងចក្រហ្នឹងមួយ។